ថាយើងរស់នៅស្មើយើងមានកុំមើលងាយគេអ្នកក្រយើងល្អកុំមើលងាយគេអ្នកអាក្រក់យើងចេះដឹងកុំប្រទៀបប្រថោគេអ្នកល្ងងខ្លៅយើងរៀនរស់នៅឲ្យស្មើជីវិតយើងនឹងមានបណ្ណាក៏យើងនៅតែធ្វើជីវិតយើងដែលអ្នកដតីគេទទួលយកបាននឹងកាលណាយើងមើលងាយគេយើងប្រទៀបប្រថោគេថ្ងៃណាមួយចោលប្លន់ឆ្លើងឆេះផ្ទះទៅជាគេទះដៃឲ្យយើងកាន់តែវិនិច្ឆ័យអន្តរាយតែបើយើងផ្ដល់សេចក្តីស្រឡាញ់និងផ្ដល់សេចក្តីស្និទ្ធស្នាលចំពោះមនុស្សដតីជុំវិញខ្លួនយើងអាហ្នឹងនៅពេលយើងមានទុកមានបញ្ហាអ្នកទាំងអស់ហ្នឹងតែជួយយើងបើនឹងអញ្ចឹងជីវិតយើងរស់នៅត្រូវអញ្ចឹងញ៉ាំងជីវិតយើងឲ្យទៅជាឧត្តមជីវិតទាំងអស់គ្នាកុំឲ្យជីវិតហ្នឹងទៅជាហីនៈជីវិតទៅជាជីវិតអសារោញ៉ាំងជីវិតឲ្យទៅជាជីវិតសារោឲ្យទៅជាឧត្តមជីវិតទាំងអស់គ្នាណាញោមអាត្មាចង់បញ្ជាក់រឿងវិញ្ញាណក្ខន្ធហ្នឹងតិចថ្ងៃក្រោយយើងអត់ប្រើពាក្យវិញ្ញាណក្ខន្ធទេហេតុអីបានយើងអត់ត្រូវប្រើពាក្យវិញ្ញាណក្ខន្ធព្រោះវិញ្ញាណក្ខន្ធហ្នឹងបើយើងប្រើបានលើមនុស្សរស់ដល់មនុស្សស្លាប់លែងមានវិញ្ញាណក៏លែងមានអាខណ្ឌកំណនៃខណ្ឌក៏លែងមានវិញ្ញាណគឺសេចក្តីដឹងសុខដឹងទុក្ខដឹងក្តៅដឹងត្រជាក់ហ្នឹងមនុស្សស្លាប់ហើយមិននឹងនៅមានវិញ្ញាណទេព្រោះអត់មានវិញ្ញាណទេខណ្ឌៈកំណនៃខណ្ឌមានរូបវេទនាសញ្ញាសង្ខារវិញ្ញាណបញ្ញខណ្ឌទាំង5ហ្នឹងក៏វាបែកធ្លាយទៅជាបតវេអបោទេជោវាយោហើយវាទៅជាដីទឹកភ្លើងខ្យល់ហើយចង់បូជាក៏វាទៅអាធាតុ4ហ្នឹងចង់បញ្ចុះក៏វាទៅអាជាធាតុ4ហ្នឹងវាអត់មានកំណនៃខណ្ឌតាំងនៅហើយវិញ្ញាណក៏វាអត់មានហើយចាំបើយើងប្រើពាក្យឧទ្ទិសកុសលជូនចំពោះវិញ្ញាណខណ្ឌមានន័យថាឧទ្ទិសចំពោះមនុស្សរស់នឹងបើមនុស្សស្លាប់គេប្រើពាក្យថាអាដូរពាក្យវិញ្ញាណខណ្ឌហ្នឹងយើងដាក់ពាក្យថាម៉េចដាក់ថាឧទ្ទិសកុសលជូនចំពោះបុព្វការីជនអាហ្នឹងបើយើងធ្វើឲ្យម្ដាយឲ្យឪពុកឲ្យបងឲ្យគ្រូយើងយើងដាក់ថាបុព្វការីជនជំនួសពាក្យវិញ្ញាណខណ្ឌហ្នឹងដូរមកដាក់បុព្វការីជនបុព្វការីជនមានន័យថាម៉េចបុព្វមានន័យខាងដើមបការីអ្នកមានឧបការៈលើយើងជាខាងដើមមានន័យថាអ្នកមានគុណលើយើងជាខាងដើមចឹងអ្នកណាខ្លះអ្នកមានគុណលើយើងដែលយើងត្រូវឧទ្ទិសម្ដាយយើងមិនអ្នកមានគុណលើយើងឪពុកយើងអ្នកមានគុណលើយើងគ្រូយើងអ្នកមានគុណលើយើងបងយើងអ្នកមានគុណលើយើងពូយើងអ្នកមានគុណលើយើងអ៊ំយើងអ្នកមានគុណលើយើងចឹងយើងឲ្យតែធ្វើចំពោះបុគ្គលណាដែលជាអ្នកមានឧបការៈលើយើងគេប្រើពាក្យថាបុព្វការីជនចុះបើម្ដាយធ្វើបុណ្យឲ្យកូនដាក់ថាម៉េចដាក់ថាឧទ្ទិសកុសលជូនចំពោះឈ្មោះកឈ្មោះខមកបាទនឹងមិនបាច់ដាក់អីទាំងអស់អាបុព្វការីជនក៏មិនបាច់ដាក់អវិញ្ញាណខណ្ឌក៏អត់ចាំបាច់ត្រូវប្រើដែរគឺឧទ្ទិសកុសលជូនចំពោះឈ្មោះកឈ្មោះខប៉ិនបើធ្វើឲ្យបងឲ្យម្ដាយឲ្យឪពុកឲ្យគ្រូដាក់ថាបុព្វការីជនស្រាប់តើទេញោមហ្នឹងហើយអឺមកកិនផ្ដើមតិចតិចឲ្យញោមយល់អំពីរបៀបនៃការប្រើប្រាស់អក្សរខ្មែរយើងនឹងណប៉ុន្តែអត់មានបាបប៉ុននៅដាក់អក្សរហ្នឹងញោមកុំច្រឡំតិចថាវាយអក្សរលោកទេសហ្នឹងតិចក្រៃលោថាឯងដាក់អក្សរចឹងតិចអត់បានប៉ុនដល់ម្ដាយដល់ឪពុកអត់ទេលោកគ្រាន់តែបង្ហាញញោមពីរបៀបនៃការប្រើប្រាស់អក្សរហ្នឹងឲ្យវាត្រូវចឹងទៅហើយណប៉ុនបាបអត់មាននៅលើយើងវាយអក្សរហ្នឹងទេប៉ុនបាបគឺនៅលើសទ្ធាជ្រះថ្លាដល់ល្អបរិសុទ្ធរបស់យើងនេះដោះចេញពីហតិយាគឺដឹងតែបានប៉ុនហើយដោយកូនចៅប្រុសស្រីរបស់ញោមរបស់ម៉ាថ្ងៃនេះមានសទ្ធាជ្រះថ្លាល្អបរិសុទ្ធទាំងអស់គ្នាណយើងរួបរួមគ្នាព្រមគ្រៀងគ្នាបំពេញសេចក្តីល្អខំស្កាត់តាំងពីឆ្ងាយមកចម្រើនសេចក្តីល្អជុំគ្នានៅទីនេះដើម្បីបុណ្យដើម្បីកុសលសិតតែអ្នកមានសទ្ធាជ្រះថ្លាល្អបរិសុទ្ធទាំងអស់គ្នាហើយបានអាចមកជុំគ្នាចម្រើនសេចក្តីល្អរួមគ្នាថ្ងៃនេះសិតតែអ្នកមានបុណ្យណាយើងបើអត់បើមិនជាសัพបរោះដូចគ្នាអត់អាចមកអង្គុយរោងជុំគ្នាស្ដាប់ធម៌ជាមួយគ្នាកើតទេមិនអញ្ចឹងយាយហ៎ញោមអ្នកកពតនឹងសัพបរោះតែងរត់រសัพបរោះអសัพបរោះតែងរត់រអសัพបរោះនឹងពីលរត់រពីលសัพបរោះរត់រសัพបរោះអ្នកផឹករត់រអ្នកផឹកចោរត់រចោបណ្ឌិតរត់របណ្ឌិតអ្នករស៊ីរត់រកអ្នករស៊ីញោមឃើញមនុស្សយើងអញ្ចឹងបាទហ្នឹងហើយណាបែងចែកដាច់ស្រឡះកម្រមានចោដើរជាមួយអាចារ្យរត់រអាចារ្យណាញោមដែលឃើញចោរត់រអាចារ្យញោមអ្នកកពតចោមិនដែលរត់រអាចារ្យទេបាទចុះបើយកអាចារ្យដើរជាមួយចោនេះប្រាប់ថាអាចារ្យអាចារ្យលួចលហុងគេមួយអាចារ្យថាអត់ទេវើយបាបហ្នឹងអត់ទៅមុខទៀតចោបបួលអាចារ្យអាចារ្យលួចមន់គេមួយអត់ទេវើយនរកហ្នឹងអញ្ចឹងគេអត់យកអាចារ្យដើរជាមួយទេចោគេយកចោដើរជាមួយគ្នាបាទហ្នឹងហោដល់អាចោមួយគេលើកឡើងអើយើងលួចមន់គេមួយអឺលួចលួចល្ងាចខ្លែមឃើញទេវាត្រូវគ្នាអញ្ចឹងអញ្ចឹងសัพបរោះរត់រសัพបរោះយើងជាសัพបរោះទាំងអស់គ្នានឹងបានមកចម្រើនសេចក្តីល្អទាំងអស់គ្នានឹងប្រឹងជាយាមចម្រើនសេចក្តីល្អទាំងអស់គ្នាសន្សំកុសលធម៌ហើយការខ្សែគប់នឹងសំខាន់ណាញោមនិយាយរឿងហ្នឹងមួយម៉ាត់ទៀតចុះយើងសัพបរោះយើងអ្នកល្អនឹងចង់ចម្រើនត្រូវរកអ្នកសัพបរោះដូចគ្នានឹងរៀនស្ដាប់ធម៌បំពេញសេចក្តីល្អនឹងដើរជាមួយគ្នាចឹងទៅនឹងចម្រើនណាការខ្សែគប់នឹងហើយតើកាលណាយើងខ្សែគប់ខុសវិនិច្ឆ័យអន្តរាយដែរដែលព្រះអង្គសម្ដែងអំពីប្រយោជន៍បច្ចុប្បន្ន4យ៉ាងយើងចង់ចម្រើនប្រយោជន៍បច្ចុប្បន្នហ្នឹងយើងតើមានអធម៌4ហ្នឹងទី1ឧទ្ធានសម្បទាប្រឹង ទី2អរិខសម្បត្តិអាប្រឹងនេះប្រឹងរស៊ីដល់ទី2ប្រឹងរក្សាទ្រព្យដែលរកបានទី3កល្យាសម័យព្រះកុំថាឡើយតែមនុស្សយើងដូចអាត្មាធ្លាប់លើកព្រះអង្គសម្ដែងបជាវទាំង500ពងអារម្មណ៍ច្រៀងរំច្រៀងពេញរូងភ្នំញោកញាក់ញោកញាក់ធម្មតាញោមដឹងអាសត្វបជាវនេះមិនដែលចេះនៅស្ងាត់នៅស្ងៀមបងហ្នឹងនៅពហិណាញោមទៅលន់ទៅហឹងចឹងគ្នាវា500នាក់ហ្នឹងមានព្រះសរិបុត្រកាលចំណន់ហ្នឹងគឺព្រះសរិបុត្រហ្នឹងជាមេបជាវនិងព្រះសរិបុត្រនៃយើងហ្នឹងណាកាលនៅជាតិហ្នឹងជាមេបជាវពងអារម្មណ៍ច្រៀងរំច្រៀងជាមួយបរិវារទាំង500នាក់ហ្នឹងដល់លឺសូរធម៌ព្រះព្រះសរិបុត្រនេះស្រែកអើយើងណោដូចជាលឺសំឡេងអីដូចពីរោះណាស់ឥឡូវយើងនាំគ្នាឈប់មាត់ផ្ទៀងតិចស្រាប់ទាំងអស់គ្នាចឹងបរិវារ500ហ្នឹងស្រាប់តាមមេស្ងាត់ឆឹងមករូងភ្នំស្រាប់ថតដាច់ចោលឡើងឋានសួគ៌ទាំងអស់ចុះពីឋានសួគ៌មកបានមកកើតជាមនុស្សកើតជាតកូលជាខ្សាច់រក្សាសត្វជាមិត្តភ័ក្តិរៀងរៀងខ្លួនទៅជុំគ្នារំច្រៀងរំច្រៀងរាល់ពេលនឹងជួបព្រះសម្មាសម្ពុទ្ធបានស្រាប់ធម៌បួសរៀនសម្រេចគុណធម៌ជាន់ខ្ពស់គ្រប់ព្រះអង្គបរិវាររបស់ព្រះសរិបុត្រ500អង្គគឺបជាវទាំង500ជាបរិវារហ្នឹងអញ្ចឹងបានព្រះសរិបុត្រទៅណាមានភិក្ខុនិងជាបរិវារហ្នឹង500ក្នុងសំណាក់នឹងសិក្សាក្រោមឱវាទរបស់ព្រះសរិបុត្រនឹងឯងកែបមួយនោះចឹងដែរបងអាងាវរគូបងនឹងអោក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 រគូឯដល់លឺសូធព្រោះធពួននៅកពោតស្មៅនោះឈប់អោកអោករនាងទៅនឹងស្ដាប់ធកពោតពោតនៅក្រោមស្មៅនោះស្ដាប់ស្ដាប់ជ្រះថ្លាសបាយចិត្តសបាយចិត្តស្រាប់មានអាតាមួយចង់មកស្ដាប់ធគេដែរគាត់អង្គុយចកេះវាមិនចុះនោះចឹងដាក់ឈើច្រត់ចំពីលើខ្នងកែបហ្នឹងអានេះអត់ហ៊ានមាត់ទេចេះប្រឹងស្ដាប់ធខ្លាចដាច់ធស្ដាប់រហូតដល់ដាច់ចប់ធទេសនាវាអត់ដាច់ធបាទដាច់ជីវិតនេះដាច់ខ្យល់ឡើងឋានលើទៅគេដែរបងហោនាងឧត្តរាដូចគ្នាញោមដឹងនាងឧត្តរាចង់ស្ដាប់ធត្រូវធ្វើម៉េចទេញោមដឹងទេយាយអ្នកកពតអ្នកធ្លាប់រៀនធនាងឧត្តរាដើម្បីបានស្ដាប់ធត្រូវធ្វើម៉េចដឹងទេអឺឲ្យស្ដាប់នោះស្ដាប់ដល់បងវត្តជុផងទូទោសអាត្មាក៏ទេទេ26ឆ្នាំហើយបងហើយដឹងចេះអីខ្លះញោមបងនាងឧត្តរាដើម្បីបានធ្វើបន់ស្ដាប់ធម៌ជួលស្ត្រីដតីឲ្យមកនៅជាមួយប្តីដើម្បីខ្លួនឯងមានពេលវេលាទៅស្ដាប់ធម៌កើតនាងឧត្តរាកាអាយុ16ឆ្នាំដូចយាយវិសាខាចឹងកាតាំងពីអាយុ6ដល់10ព្រោះមនុស្សយើងមនុស្សស្រីយើងឲ្យតាហេមិនមែនមនុស្សស្រីយើងទេមនុស្សស្រីញោមហ្នឹងអាត្មាអត់ទេពេញលក្ខណៈមនុស្សស្រីឲ្យតាកាលណាស្អាតទន់ភ្លន់អិរិយាបថល្អចេះបំរើម៉ែបំរើឪដឹងខុសដឹងត្រូវហ្នឹងតា5ដល់10 4 10មិនទាន់ទេគេមើលគ្រប់ទិសហ្នឹងគេចង់ចូលស្ដីទុកជាកូនប្រសាគេហើយអញ្ចឹងនាងឧត្តរាមនុស្សវាល្អតាំងពីក្មេងអរិយាបថទន់ភ្លន់ដូចយាយវិសាខាអញ្ចឹងគេស្ដីតែដឹងការតាំងពីអាយុ6 10ចូលខាងប្តីតាំង6 10អញ្ចឹងដល់2ឆ្នាំគត់គ្រាន់តែនៅបំរើប្តីនឹងនាងនឹងគិតកាលអញនៅក្មេងនៅកំមុំអញដើរស្ដាប់ធម៌ជាមួយម្ដាយឪពុកអញទៅធ្វើបន់រាល់ថ្ងៃព្រឹកល្ងាចសន្សំសេចក្តីល្អស្ងប់ចិត្តដល់បានប្តីមកដូចគ្មានពេលបានស្ដាប់ធម៌គ្មានពេលបានធ្វើបន់អញ្ចឹងអញស្មើនឹងប្រើតាកេចាស់អស់អស់ចង់និយាយតែប្រើតាអាបន់ពីមុនមកអស់អស់វាអត់បានធ្វើបន់បន្តទៀតទុកសម្រាប់បន្តទៅអនាគតបន្តទៀតអញ្ចឹងនាងរកវិធីធ្វើម៉េចដើម្បីបានទៅស្ដាប់ធម៌កើតបើប្តីនៅចងោវាត្រូវដាំបាយប្តីត្រូវរៀបចំថែរក្សាទុកដាក់ប្តីការងារប្តីមើលការខុសត្រូវប្តីទាំងព្រឹកទាំងថ្ងៃនិងគ្រប់ពេលគ្រប់វេលាត្រូវថែប្តីនេះនឹងអញ្ចឹងមិនដឹងធ្វើម៉េចល្បីនាងសរិមាស្អាតជាងគេមកក្រុងហើយនាងសរិមាក៏នាងហ្នឹងរកស៊ីខាងហ្នឹងនឹងគេហៅស្ត្រីសោភិនីសម័យព្រះណាអ្នករកស៊ីខាងហ្នឹងគេហៅស្ត្រីសោភិនីដល់សម័យក្រោយមកគេហៅស្ត្រីផ្កាមាសដល់ផុតពីផ្កាមាសមកសម័យ2020នេះគេហៅអីអីអាហ្នឹងគិតខ្លួនយើងបងហ្នឹងអញ្ចឹងសម័យព្រះគេហៅស្ត្រីសោភិនីនាងសរិមាហ្នឹងគឺជាស្ត្រីសោភិនីចឹងគេទៅជួលនាងនឹងមួយខែឲ្យមកនៅជាមួយប្តីដើម្បីបានឱកាសខ្លួនឯងនឹងបានដើរដកឃ្លៀរួចបានលែងខ្វល់ឲ្យមានអ្នកថែប្តីទៅខ្លួនឯងអាចទៅស្ដាប់ធម៌កើតអីអាត្មាមើលរឿងព្រះជួនកាលកន្លែងខ្លះដូចហួសវិស័យពេកខ្ញុំស្ដាប់ទៅដូចអត់ចង់ជឿមែនទេខ្ញុំមែនទេហើយឥឡូវនាងឧត្តរាអាយុ6 10អា8 10ពេលហ្នឹង8 10ការឲ្យ2ឆ្នាំព្រោះការ6 10ចឹង2ឆ្នាំក្រោយជួលគេមកនៅជាមួយប្តីចឹង8 10ញោមនាងឧត្តរា8 10អាចជួលអ្នកដតីឲ្យមកនៅជាមួយប្តីដើម្បីបានស្ដាប់ធម៌ចុះឥឡូវញោមញោមអាយុ75 80នេះអាចសុកចិត្តឲ្យតាទៅយកយាយផ្សេងបានមកធ្វើដូនជីនៅវត្តព្រមទេព្រមទេញោមព្រមទេអត់មាននរណាហ៊ានសោះញោមហ្នឹងអា80ទៅអត់មាននរណាហ៊ានផងទេបងហ្នឹងហើយចេះថាឡាញ់ធម៌ហ្នឹងនាងឧត្តរា8 10អាចលាក់ប្តីដើម្បីបានទៅបំពេញសេចក្តីល្អអស្ចារ្យណាស់ប៉ុន្តែលោកទេសយ៉ាងហ្នឹងមិនមែនចង់ឲ្យញោមទៅលាក់ប្តីលាក់កូនទៅចោលប្តីចោលកូនអត់ទេស្រាប់លោកឲ្យតន់ណា។